បាត់បង់គឺជាផ្នែកមួយនៃជីវិតរបស់អ្នកស្រីអាល់ប៊ឺទីណាថាមីលេសប្ដថ្ងៃនេះនៅឆ្នាំ1996ប្តីរបស់អ្នកស្រីបានស្លាប់ដោយសារមេរោគអេតក្រៅមកអ្នកស្រីបានរកឃើញថាខ្លួននិងកូនស្រីមានផ្ទុកមេរោគនេះដែរពួកគេប្រាប់យើងថាពួកយើងមានផ្ទុកមេរោគអេតខ្ញុំរំជួលចិត្តណាស់ពេលឮបែបនេះដោយសារតែកូនខ្ញុំតើបតែមានអាយុមួយខួប10ខែប៉ុណ្ណោះ ខ <toms> ្ញុំចាប់ផ្ដើមគិតអំពីកូនតូចម្នាក់ដែលត្រូវឆ្លងកាត់ការព្យាបាលអស់មួយជីវិតវាពិបាកខ្លាំងណាស់គួយត្បတ်តែអ្នកស្រីថាមេឡេធ្វើតេស្តឃើញវិជ្ជមានតាំងពីឆ្នាំ1996ក៏ដោយក៏រហូតដល់តែឆ្នាំ2004ទើបអ្នកស្រីទទួលបានការព្យាបាលក្នុងពេលនោះអ្នកស្រីមានកូនប្រុសម្នាក់ទៀតដែលមានមេរោគអេដដែរអ្នកទាំងពីរទទួលការព្យាបាល ART ដែលជួយកាត់បន្ថយវត្តមានមេរោគនេះនៅក្នុងរាងកាយរហូតដល់កម្រិតមួយដែលមិនអាចចម្លងទៅអ្នកដទៃបាន យ <laughs> ើងក so, ំពុងធ្វើការព្យាបាលដូចជាកំពុងទទួលការព្យាបាលដែលចាំបាច់រាល់ថ្ងៃហើយទាំងគូនប្រុសខ្ញុំនិងខ្ញុំដល់កម្រិតមួយដែលมันអាចចម្លងរោគនេះដល់អ្នកផ្សេងទៀតអត្រាឆ្លងមេរោគអេដនៅម៉ូសាំបិកនៅតែមានកម្រិតខ្ពស់បំផុតមួយក្នុងពិភពលោកមនុស្សពេញវ័យម្នាក់ក្នុងចំណោម8ម្នាក់មានផ្ទុកមេរោគនេះនេះបយងតាមការស្ទង់មតិជាតិអំពីផលប៉ះពាល់នៃមេរោគនិងជំងឺអេដនៅក្នុងម៉ូសាំបិកឆ្នាំ2021ស្ត្រីមាន15%នៃករណីសរុប ន <laughs> ៅសមាគម Kendaly Mukka អ្នកមានផ្ទុកមេរោគអេទទួលបានការគាំទ្រដល់ពួកគេត្រូវការដើម្បីបន្តរស់នៅនេះបើតាមអ្នកស្រី Iron Khosa អ្នកសម្រ�ស្រួលប្រតិបត្តិនៅសមាគមនេះគំ ফ កជាមួយអ្នកមានផ្ទុកមេរោគនិងជំងឺអេកុមារកំព្រៀនិងកុមារងាយរងគ្រោះយើងមើលពីអ្វីដែលពួកគេត្រូវការដូចនេះយើងទាំងអស់គ្នាអាចករកដំណោះស្រាយបានឲ្យពួកគេសមាគមនេះថារឿងរ៉ាវរបស់អ្នកផ្ទុកមេរោគនេះ ដោយជាសមាជិកដែលជែករំលែករឿងរ៉ាវរបស់ខ្លួនត្រូវបានរកឃើញនៅទូតទាំងប្រទេសរបាយការណ៍ដដាល់នេះបញ្បង្ហាញថាស្ត្រីមេម៉ាយក្នុងចំណោម4នាក់ចន្លោះពីអាយុ35ទៅ39ឆ្នាំឆ្លងមេរោគនេះតែក្នុងចំណោមស្ត្រីទាំងនោះដែលដឹងអំពីស្ថានភាពមេរោគអេដរបស់ខ្លួន97%កំណត់ទទួលការព្យាបាលភិរដ្ឋនី Washington ខ្ញុំហុងចិនដា VOA